ខ្ញុំសូមជូនពរដល់ព្រះសង្ឃអ្នកនមោទនាថ្ងៃបុណ្យពិសាខបូជាសម្ដេចតេជោជូនពរបងប្អូនជនរួមជាតិព្រមទាំងពុទ្ធបរិស័ទទូទាំងប្រទេសជួបតែសេចក្តីសុខចម្រើននិងពុទ្ធពរទាំង5ប្រការ ក្នុងឱកាសដែលបងប្អូនពុទ្ធបរិស័ទកំពុងប្រពៃធីបុណ្យពិសាខបូជានៅថ្ងៃទី4ខែឧសភាឆ្នាំ2022នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្ញើសារជូនពរដល់បងប្អូនជនរួមជាតិព្រមទាំងពុទ្ធបរិស័ទទូទាំងប្រទេសជួបតែសេចក្តីសុខចម្រើនតាមរយៈ Facebook សម្ដេចបូជាមិនថាតែនៅកម្ពុជាទេគឺនៅថ្ងៃនេះពុទ្ធសាសនិកជនទូទាំងពិភពលោកក៏បាននាំគ្នាប្រពៃធីបុណ្យសាសនាដ៏សំខាន់ខាងលើនេះផងដែរបុណ្យពិសាខបូជាគឺជាពិធីបុណ្យសាសនាដ៏សំខាន់បំផុតក្នុងចំណោមបុណ្យសាសនាដទៃទៀតពីព្រោះពិធីបុណ្យនេះគឺបានបង្ហាញនូវការគោរពរំលឹកនឹកដល់ព្រឹត្តិការណ៍ធំៗបីនៃសម័យកាលរបស់ព្រះសម្មាសម្ពុទ្ធសាមណគោតមគឺថ្ងៃដែលព្រះអង្គទ្រង់បានប្រសូតបានត្រាស់ដឹងនិងជាថ្
ខែពេញបរមីដែលមានព្រះច័ន្ទពេញវង្សក្នុងខែពិសាខដូចគ្នាខុសតែឆ្នាំតែប៉ុណ្ណោះនៅថ្ងៃទី15ខែធ្នូឆ្នាំ1999អង្គការសហប្រជាជាតិ UN ក៏បានប្រកាសទទួលស្គាល់ពិសាខបូជាជាពិធីបុណ្យសាសនាអន្តរជាតិដែលបុគ្គលិកធ្វើការនិងសាធារណជនអាចប្រពៃធ្វើបាននៅទូទាំងពិភពលោកទៀតផងជូនពរបងប្អូនជនរួមជាតិព្រមទាំងពុទ្ធបរិស័ទទូទាំងប្រទេសជួបតែសេចក្តីសុខចម្រើននិងពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិពិន្នកុំ3ឃ្លៀងឃ្លាតឡើយអស់ក្តីកង្វល់របស់កសិករទៀតហើយអំពីទីផ្សារកសិកម្មយើងមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាដំបងគេនៅកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មទាំងអស់មេត្តាជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន500តោនសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិជាងនេះទៅទៀតមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងមានចំណតធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវវែងស្រេងភូមិត្រពាំងថ្លឹងសង្កាត់ចំចៅមួយខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញទូរស័ព្ទទំនាក់ទំនង070 8012 071 77 77 212 092